មានការងារធ្វើត្រូវគិតរឿង3ដូចមុំចក្រានអញ្ចឹងហើយកុំភ្លេចខ្លួនឲ្យសោះទី1គាត់ផ្ដាំថាបើធ្វើការមានការងារធ្វើត្រូវធ្វើឲ្យលឿនកុំធ្វើសើកសើកកុំធ្វើមើកមើកធ្វើឲ្យដូចខ្លាចគេដណ្ដើមធ្វើអញ្ចឹងរៀនធ្វើការឲ្យលឿនឱកាសយើងមានច្រើនជាងអ្នកដទៃគេធ្វើបានមួយយើងធ្វើបានពីរហើយបើថ្ងៃណាមួយគេត្រូវដកមនុស្សចោលគេមិនដកយើងធ្វើបានពីរនឹងទេគេដកអ្នកធ្វើបានមួយពេលធ្វើការត្រូវគិតថាការងារនឹងវាប្រៀបដូចជាការងាររបស់យើងអញ្ចឹងការងារបង្រៀនមនុស្សយើងទម្លាប់ធ្វើការឲ្យគេមួយមួយយឺតយឺតមើកមើកអ្នកដែលខាតពេលហ្នឹងក៏ជាយើងហើយអ្នកបង្កើតទម្លាប់អាក្រក់នៃការធ្វើការហ្នឹងក៏ជាយើងដូចគ្នាហើយបើថ្ងៃណាមួយយើងចេញទៅរកស៊ីខ្លួនឯងអាបទពិសោធន៍ធ្វើការមើកមើកមួយមួយហ្នឹងគឺមានពេញខ្លួនតែម្ដងគាត់ផ្ដាំថាធ្វើការត្រូវធ្វើឲ្យលឿនទី2ធ្វើអីត្រូវធ្វើឲ្យហើយធ្វើឲ្យចប់ចុងឲ្យចប់ដើមធ្វើឲ្យបានល្អធ្វើអីធ្វើឲ្យហើយកុំទុកឡើយបង្កើតគេនិយាយហើយត្រូវតែធ្វើធ្វើឲ្យចប់ធ្វើឲ្យចេញកុំនិយាយចោលកុំធ្វើឲ្យចោលកដាលទីឲ្យគេមកធ្វើតាមក្រោយមនុស្សទម្លាប់និយាយឲ្យមិនធ្វើអានឹងគេហៅថាមនុស្សអត់បានការចំណែកមនុស្សធ្វើហើយតែធ្វើចុងដៃចុងជើងសល់ការងារឲ្យគេធ្វើតាមក្រោយអានឹងគេហៅមនុស្សអត់សាច់ការធ្វើឲ្យបានតែធ្វើធ្វើឲ្យបានតែគេថាធ្វើដែរមនុស្សបែបនេះគ្មានកំណើតកើតជាអីទេទី3គឺធ្វើអីធ្វើឲ្យបានផលកុំធ្វើឲ្យតែល្អមើលធ្វើឲ្យល្អស៊ីផងកុំធ្វើឲ្យបានតែមើលគាត់ផ្ដាំថាតម៉ោងកុលរាំងធ្វើខ្លាំងបានតិចហើយតម៉ោងកុលព្រិចធ្វើតិចបានខ្លាំងមនុស្សឃើញរវល់ច្រើនមិនមែនសិតតែមានប្រយោជន៍ទាំងអស់នោះទេមនុស្សធ្វើការតិចក៏មិនមែនសិតតែគ្មានផលទាំងអស់គ្នានោះដែរមនុស្សយល់ហេតុធ្វើការលឿនធ្វើការបានល្អនិងធ្វើការបានលទ្ធផលគោមួយក៏យប់គោ10ក៏ល្ងាចដែរមនុស្សខ្លះធ្វើការច្រើនតែមិនបានផលច្រើនទេព្រោះតែធ្វើការវាមិនត្រូវរឿងឪពុកម្នាក់បានឲ្យលុយ10000រៀលទៅឲ្យកូនហើយប្រាប់កូនថាចូលកូនយកលុយនោះទៅបោះចោលនៅក្នុងអណ្ដូងមុខផ្ទះយើងកូនក៏យកលុយ10000រៀលទៅបោះចោលនៅក្នុងអណ្ដូងតាមសម្ដីពុកហើយក៏ត្រឡប់មកផ្ទះវិញពុកបានសួរទៅកូនថាតើកូនមានអារម្មណ៍បែបណាដែរកូនក៏និយាយថាគ្មានអារម្មណ៍អីទេគឺអារម្មណ៍ធម្មតាព្រឹកស្អែកឪពុកដដែលបានឲ្យលុយកូនរហូតទៅដល់20000រៀលហើយបានប្រាប់កូនថាចូលកូនយកលុយ20000រៀលនោះទៅបោះចោលនៅក្នុងអណ្ដូងដូចមុនពេលនោះកូនក៏យកលុយនោះទៅបោះចោលនៅក្នុងអណ្ដូងដូចមុនហើយក៏ត្រឡប់មករកឪពុកវិញឪពុកសួរថាតើកូនមានអារម្មណ៍បែបណាដែរកូនឆ្លើយដដែលថាគ្មានអារម្មណ៍អីទេអារម្មណ៍ធម្មតាលុះស្អែកឡើងឪពុកឲ្យក្រូចកូនចំនួន5ផ្លែហើយប្រាប់កូនថាចូលកូនយកក្រូចនោះទៅលក់ឲ្យអ្នកភូមិក្នុងមួយផ្លែគឺ1000រៀលពេលកូនលក់បានប្រាក់ត្រូវយកប្រាក់នោះមកជួបឪពុកនៅផ្ទះរបស់យើងពុកមានរង្វាន់ពិសេសជូនកូនកូនឮហើយក៏ប្រញាប់ចេញពីផ្ទះទៅលក់ផ្លែក្រូចតាមបណ្ដាំពុកកូនតូចដើរលក់ក្រូចតាំងពីព្រឹករហូតដល់ថ្ងៃត្រង់នៅក្នុងភូមិគឺសម្បូរក្រូចណាស់អ្នកភូមិមិនសូវអ្នកណាចង់ញ៉ាំក្រូចទេកូនតូចដើរលក់តាំងពីព្រឹករហូតដល់ថ្ងៃក្តៅខ្លាំងទីបំផុតគេក៏លក់បានប្រាក់ចំនួន5000រៀលក្មេងតូចអរណាស់ក៏ត្រឡប់មកផ្ទះវិញដើម្បីជួបឪពុករបស់គេពុកបានឃើញសភាពកូនដើរកាត់ថ្ងៃក្តៅញើសជោគខ្លួននៅក្នុងដៃមានលុយចំនួន5000រៀលពីការលក់ក្រូចនៅក្នុងភូមិពេលនោះពុកបានប្រាប់ទៅកូនវិញថាចូលកូនយកលុយ5000រៀលទៅបោះចោលនៅក្នុងអណ្ដូងដូចមុនកូនតូចក៏យកលុយនោះទៅបោះចោលនៅក្នុងអណ្ដូងដូចមុនហើយត្រឡប់មកជួបឪពុកវិញពេលនោះកូនតូចស្រាប់តែយំតែម្ដងពុកក៏បានសួរថាហេតុអ្វីបានកូនយំកូនឆ្លើយថាហេតុអ្វីលុយដែលខ្ញុំខំរកទាំងលំបាកត្រូវយកវាទៅបោះចោលនៅក្នុងអណ្ដូងទៅវិញពុកញញឹមហើយនិយាយថាកូនដឹងទេនេះគឺជាតម្លៃនៃលុយកូនចាំទេពេលកូនបោះលុយ10000រៀលនិងលុយ20000រៀលចូលទៅក្នុងអណ្ដូងលើកមុនហេតុអ្វីបានជាកូនមិនយំព្រោះលុយនោះមិនមែនជាលុយដែលកូនខំប្រឹងរកវាដោយលំបាកនោះទេម្ល៉េះហើយកូនចាយដោយគ្មានអារម្មណ៍ថាសោកស្ដាយចាយដោយគ្មានអារម្មណ៍ថាឈឺចាប់សំបីតែបន្តិចប៉ុន្តែលុយត្រឹមតែ5000រៀលសោះកូនបែរជាឈឺចាប់ហើយយំដាក់ឪពុកបែបនេះនេះហើយជាតម្លៃនៃលុយនិងការខិតខំប្រឹងប្រែងរកលុយនៅក្នុងសង្គមរបស់យើង ឪពុកបានប្រដៅកូនថាកូនដឹងទេមនុស្សដែលយល់ពីតម្លៃនៃការលំបាកទើបយល់ពីតម្លៃនៃលុយដែលខ្លួនឯងខំរកបានកូនត្រូវចាំថាលុយដែលកូនរកបានគឺត្រូវយកជីវិតយកពេលវេលាយកការលំបាកទៅប្ដូរពេលកូនចាយសូមគិតដល់គ្រាដែលកូនរកផងកូនត្រូវចាំថាទ្រព្យគេទ្រព្យយើងសុទ្ធតែមានតម្លៃកូនគុំបំពេញទ្រព្យអ្នកដទៃដើម្បីសោយសុខមនុស្សបែបនេះរស់នៅគ្មានគុណធម៌ទេកូនត្រូវយកចិត្តគេដាក់ចិត្តយើងយើងបាត់បង់ទ្រព្យយើងឈឺចាប់គេបាត់បង់ទ្រព្យគេក៏ឈឺចាប់ដូចគ្នា។